បាទក៏សូមគោរពនឹងជម្រាបសួរប្រិមិត្តដែលតាមដានរកការផ្សាយរបស់អង្គភាពសាព័ត៌មានមេគង្គយើងបាននៅកណ្ដាលនេះដែរគឺមានបាទករណីគ្រោះថ្នាក់ចរាចរណ៍បាទគឺរថយន្តមិនដឹងជាគាត់បើកសុកសុកគាត់ងងុយដេកឬក៏មិនដឹងឬក៏គាត់ជាគោឬក៏ក្របីដែលដើរឆ្លងផ្លូវឬក៏មិនដឹងទេបាទប្រិមិត្តទស្សនជនយើងបាទឥឡូវនេះបណ្ដាលរេចង្គមមកបុកបាទអាផ្លាកសញ្ញាចរាចរណ៍ដែលដាក់បង្គោលចរាចរណ៍ដែលគេដាក់ឲ្យដឹងថាផ្
បាទពណ៌ស្ករតែម្ដងបាទប្រិមិត្តទស្សជនយើងបានបុកបាទនេះអាបង្គោលដែលគេដាក់ស្លាកសញ្ញាចរាចរណ៍មិនដល់រលំបាទហើយចង្កូតធ្លាក់ផ្លូវតែម្ដងបាទប្រិមិត្តទស្សជនបន្តែសំណាងបាទអត់មានអ្នករងរបួសឬក៏ស្លាប់បាត់បង់ជីវិតនោះទេបាទដោយខូចខាតរថយន្តផ្នែកខាងមុខតែប៉ុណ្ណោះបាទប្រិមិត្តទស្សជនបាទហើយរថយន្តកូរ៉ូឡានេះគឺពាក់ស្លាកលេខស្វាយរៀង 2B4465 បាទដែលរថយន្តពាក់ស្លាកលេខស្វាយរៀង 2B4465 សបងអីទេបាទសូមកុំបើកបោះបាទប្រិមិត្តទស្សជនណាហ្នឹងហើយបាទសិនជាយើងបើកបោះក្នុងអាការៈងុយដេកគឺថាពិបាកមែនតើតែម្ដងបាទប្រិមិត្តទស្សជនយើងហ្នឹងគឺពិបាកណាស់ណាបាទយើងងោកតែមួយផ្ទាំងអាចនឹងបុករថយន្តគេឬក៏អាចបុកអ្នកធ្វើដំណើរក៏អាចថាបានដែរអញ្ចឹងរាល់ការបើកបោះសូមបងប្អូនយើងមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បាទប្រិមិត្តទស្សជនបាទគឺរថយន្តកូរ៉ូឡាបាទបាទនេះចង្កូតបុកបង្គោលសារាចរបាទផ្លូវកោងមិនដើររងការ
ក្រុងស្វាយរៀងនឹងខេត្តស្វាយរៀងតែម្ដងបាទប្រិមិត្តទស្សនជនយើងហើយសូមបញ្ជាក់ផងដែរក្នុងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺពុំបណ្ដាលឲ្យមានអ្នកស្លាប់ឬក៏លបួនទេបាទគឺនៅលើបណ្ដាផ្លូវជាតិលេខ1ក៏តែម្ដងបាទប្រិមិត្តជននេះផ្សងផ្សាយបាទតាមយើងស្មានខ្ញុំបាទស្មានគឺអាចនឹងងុយទេបាទក៏អាចថាបានដែរបាទប្រិមិត្តទស្សនជននេះប្រហែលជាងុយទេច្រើនជាងបាទប្រិមិត្តទស្សនជនយើងណាបាទងុយទេយើងរៀងជា
ban cả lát tê đau khôi khát đây rồi chân này kháng mục và tự tụi đại tê bà bình mật toàn người chân đấy bà hay mà chả rồi chân mà đăng thằng nào bắt đấy bà bình mật toàn chân nơi ta rồi chân ấy bà cơ bạc mà đuôi ra tầm bồ toàn là stút chứ rồi có ốc bà tự đuôi bà bình mật toàn người chân và là dân xoay đâu mà chả rồi chân tính mới là quạt mùa hai rồi ban kia quạt bạc lẹp lại chẳng bà bình mật toàn chân riêng đấy bong chả rồi chân đấy bong bà chẳng ai ngoài chiêng lá đấy chẳng ai ồ mình đang mua hai đấy bán lẹ đấy chẳng đây bù còn ngồi đây người cho bong nung mình chả đấy chẳng bong chẳng ồ chẳng quật ra thằng ngồi đây bong này nâng người bà sầm nàng lo mình tên bong đấy tại sao mình ăn miền bạc qua đây còn sầm bạn nhẹ đặt tay chẳng ấy bà học quân chán bông hay là ông hà rui đấy bông còn mày bà
អត់អីទេបើយើងអោសអាចរួចទេបងបាទមានតាគាត់ធ្វើដំណើរមកពីណាដែរបងចាស់រថយន្តនឹងគាត់ធ្វើដំណើរមកពីណាដែរគាត់មកពីព្រៃវែងមកពីបនសពអូនគាត់អូអាចគាត់ងុយដេកហើយមើលទៅងុយដេកហើយងុយដេកហើយតែផាំងហ្នឹងបងផាំងហ្នឹងងារដល់បដហើយបាទប្រិមត្តទោះជន់យើងនៅតាមការបញ្ជាក់ពីបងចាស់រថយន្តមករូបគាត់បានជាថាម្ចាស់ហ្នឹងងុយដេកពិតប្រកបមែនដូចខ្ញុំសន្និដ្ឋានអញ្ចឹងមែនបាទប្រិមត្តទោះជន់ណា គឺ គាត់ ធ្វើ ដំណើរ ពី ខេត្ត ព្រៃវែង មក ពី បុណ សព បង ប្អូន តែ មក ដល់ កន្លែង កើតហេតុ ហ្នឹង ក៏ បាន ងុយ ដេក ទៅ ក៏ បាន រេ ចង្កូត បុក អា បង្គោល សរាចរ ហ្នឹង មក ដល់ ឲ្យ បាក់ តែ ម្ដង មក ប្រិមត្ត ទស្សជន ហើយ ចំណែក រជន បាន រង ការ ខូច ខាត ផ្នែក ខាង មុខ បាទ ប៉ុន្តែ មិន ធន់ ធ្ងរ ប្រមាណ ទេ បាទ ប្រិមត្ត ទស្សនជន ណា ហើយ ចំណែក ម្ចាស់ ក៏ ពុំ បាន រង របួស ឬ ក៏ គ្រោះ ថ្នាក់ ធ្ងន់ អ្វី នោះ ដែរ បាទ គឺ អត់ មាន ទេ គឺ ខូច ខាត តែ រជន តែ ប៉ុណ្ណោះ បាទ ដែល ទីតាំង កើតហេតុ ស្ថិត នៅ ភូមិ ថ្មី សង្កាត់ សង្ឃរ ក្រុង ស្វាយរៀង និង ខេត្ត ស្វាយរៀង គឺ នៅ តាម បណ្ដា ផ្លូវ ជាតិ លេខ 1 ផ្ទាល់ តែ ម្ដង មក ប្រិមត្ត ទស្សជន គឺ កើតហេតុ គ្រោះ ថ្នាក់ ចរាចរ រថយន្ត កូរ៉ូឡា ឬ ចង្កូត បុក អង្គុល ចរាចរ បណ្ដា ឲ្យ ធ្លាក់ ផ្លូវ ប៉ុន្តែ មិន ក្រឡាប់ នោះ ទេ បាទ ប្រិមត្ត ទស្សនជន យើង ណា បាទ នៅ បណ្ដា លើ បណ្ដា ផ្លូវ ជាតិ លេខ 1 ផ្ទាល់ តែ ម្ដង បាទ ហើយ ក្នុង ហេតុ ការណ៍ នេះ គឺ ពុំ បណ្ដា ឲ្យ មាន អ្នក ស្លាប់ ឬ ក៏ រង របួស នោះ ទេ ចំណែក ម្ចាស់ រថយន្ត ក៏ ពុំ មាន រង ការ គ្រោះ ថ្នាក់ អ្វី នោះ ដែរ បាទ ប្រិមត្ត ទស្សជន គឺ ខូច ខាត តែ រថយន្ត តែ ប៉ុណ្ណោះ បាទ ប្រិមត្ត ទស្សនជន យើង ណា នឹង ហើយ ពេល ប្រមាណ ថ្ងៃ ស្ងាត់ ព័ត៌មាន មែន ទេ តែ ម្ដង បាទ ប្រិមត្ត ជន បង ខាង ណា ដែរ បង កៅ អញ្ចឹង ហេ បាទ នឹង ហើយ បាទ ប្រិមត្ត ជន ឥឡូវ នេះ គឺ ថា រង ចាំ រថយន្ត គ្នា គាត់ មក អោស ឡើង មក ប្រិមត្ត ជន ហើយ ចំណែក បាក់ បង្គោល គឺ នឹង ហើយ មិន ដឹង គេ គាត់ ត្រូវ សង ទៅ ខាង ក្រុម ហ៊ុន ធ្វើ ផ្លូវ ឬ មិន ដឹង ទៅ សង ទៅ ខាង មន្ត្រី សាធារណៈ ការ នឹង ដឹង ជូន ខែ នោះ ទេ បាទ ប៉ុន្តែ តែ បង្គោល តែ ដើម ទេ បាទ ប្រិមត្ត ទស្ស ជន ណា រង ការ ខូច ខាត បង្គោល តែ ដើម តែ ប៉ុណ្ណោះ បាទ ឥឡូវ រថយន្ត គេ ថា ខូច ខាត ផ្នែក ខាង មុខ បាទ បាទ យ៉ាង ដំណំ ផង ដែរ ចំណែក ម្ចាស់ រថយន្ត ក៏ អត់ មាន បញ្ហា អ្វី នោះ ដែរ បាទ ប្រិមត្ត ទស្ស ជន យើង ណា នឹងហើយក៏ពុំបណ្ដាលឲ្យមានរងរបួសប៉ះពាល់ទៅដល់អ្នកដទៃអ្វីនោះដែរបាទដែលស្ថិតនៅលើបណ្ដាផ្លូវជាតិលេខ1ថានៅភូមិថ្មីសង្កាត់សខក្រុងស្វាយរៀងនិងខេត្តស្វាយរៀងផ្ទាល់តែម្ដងបាទប្រិមត្ត ទស្សជនបាទឥឡូវនេះគឺថាសូមបញ្ចប់ការឡាយតាមតែប៉ុណ្ណេះហើយរាល់ការតបាយទៅបើសិនជាមានការលើសលួសខ្វះខាតខុសឆ្គងពាក្យសម្ដីដោយប្រការណាមួយបាទក៏សូមប្រិមត្តយើងខន្តីអភ័យទោសដល់រូបខ្ញុំបាទបាទច័ន្ទផាលី
ញុំបាទច័ន្ទផាលីធ្វើសេក្រារីការចេញភូមិថ្មីសង្កាត់សង្ឃរក្រុងស្វាយរៀងនៅខេត្តស្វាយរៀងចូលដល់ផ្លូវជាតិលេខ1បាទក៏សូមអរគុណច្រើននិងសូមគោរពលាប្រិមិត្តយើងតាមតែប៉ុណ្ណេះបាទសូមអរគុណច្រើនបាទប្រិមិត្តទស្សនជន